ក្រោយចាញ់3យន3ទ្រង0ធ្លាក់ទៅ UEL តារាឆ្នើមបាសារុកនេះថាក្រុមគេមិនសមនៅលេងនៅ UCL ទេខ្សែបម្រើ Petri Gonzalez នៃក្លឹបបាសេឡូណាបានសារភាពថាក្រុមរបស់គេមិនទាន់ត្រៀមខ្លួនរួចរាល់ក្នុងការប្រកួតនៅ Champions League នោះឡើយកាលពីយប់ថ្ងៃទី27ខែតុលានេះបាសាបានចាញ់បាយែនមុនិចក្នុងទឹកដីខេមនោះក្រុមអត្តផល 3-0 ដែលធ្វើឲ្យក្រុមនេះធ្លាក់ទៅលេងនៅពានរង្វាន់ UEFA Europa League បានសម្រេចនេះជាលើកទី2ហើយដែលបាសេឡូណាបានធ្លាក់បាល់លេងនៅ Europa League នាកំឡុង20ឆ្នាំចុងក្រោយនេះគណៈដែលកាលពីរដូវកាលមុនបាសាក៏ធ្លាក់ទៅលេងនៅ Europa League ផងដែរក្រោយចាញ់បាយន់រួចមក Petri បាននិយាយថាប៉ុណ្ណាវាជាការបរាជ័យមួយបាសាត្រូវតែឆ្លងកាត់ឲ្យផុតវគ្គចាញ់ពូប៉ុន្តែពួកយើងមិនអាចព្រោះពួកយើងមិនសមនឹងលេងនៅ Champions League ទេពួកយើងពិតជាក្រុមដ៏ក្មេងខ្ចីមួយដែលមានកន្លែងត្រូវពង្រឹងជាច្រើនពួកយើងបានទិញកីឡាករល្អល្អប៉ុន្តែវាមិនតាំងគ្រប់គ្រាន់សម្រាប់ការប្រកួតនៅ Champions League នេះទេហើយវាជាការខកចិត្តមួយពួកយើងខ្វះខាតច្រើនណាស់ប៉ុន្តែពួកយើងត្រូវតែរិះគន់ខ្លួនឯងអីចឹងហើយវាច្បាស់ណាស់ថាការនៅបណ្ឌិតគឺពួកយើងសមនឹងឈ្នះប៉ុន្តែបន្តពីអ្វីដែលបានកើតឡើងនៅថ្ងៃនេះវាច្បាស់ហើយថាពួកយើងមិនបានត្រៀមខ្លួនប្រកួតនៅ Champions League នោះទេលោកប្រាប់កងក្រុមថាកុំសប្បាយភ្លេចខ្លួនដោយក្រុមតែឡើងទៅវគ្គ16ក្រុម UCL លោក Jurgen Klopp អ្នកចាត់ការទូទៅរបស់ក្រុម Liverpool បាននិយាយថាការឡើងទៅកាន់វគ្គចាញ់ធ្លាក់នៃក្របខ័ណ្ឌ UEFA Champions League មិនទាន់ជាការអបអរសម្រាប់កូនក្រុមរបស់លោកនោះទេបន្ទាប់ពីក្រុមរបស់គាត់ធានាបានកៅអីមួយក្នុងវគ្គ16ក្រុមចុងក្រោយក្រុមហងក្រហមបានជួបនៅឧបសគ្គនៃការធ្លាក់ចុះតាំងពីដើមរដូវកាលនៅ Premier League បានឡើងពីពូល A ទៅកាន់វគ្គបន្តនៅពេលដែលពួកគេបានយកឈ្នះ AZAC ក្នុងទីក្រុងអាំស្តាដាមដោយលទ្ធផល 3-0 មូហាម៉េត សាឡាហ សិបបញ្ចូលទីនាំមុខសម្រាប់ Liverpool នៅនាទីទី42ក្នុងវគ្គទី1ចូលវគ្គទី2បានត្រឹមតែ4នាទី David Nunes បានផ្ដល់ការនាំមុខក្របទី2ដោយសារតែពីការ cross បាល់ជ្រុងរបស់ Andy Robertson មួយសន្ទុះក្រោយមកខ្សែបម្រើចំណុចចិត្តអង់គ្លេសអាយុក្រោម21ឆ្នាំ Harvey Elliott បន្ថែមក្របទី3ដោយការបញ្ជូនរបស់សាឡាហ៍នេះជាការរំដាមបានកៅអីមួយក្នុងវគ្គ16ក្រុមចុងក្រោយ6រដូវកាលជាប់ៗគ្នារបស់ Liverpool ប្រកួតក្រោយជាការជួបគ្នាជាមួយ Napoli ដែលជាក្រុមឈរលេខ1ក្នុងពូលដែលនាំមុខ Liverpool ចំនួន3ពិន្ទុខេមសុតចូលចុងម៉ោងធ្វើអ្នកគ្រប់គ្រងហូសបាយពេញទីលានថាបានកក់កៅអីទៅវគ្គ16ក្រុមតែចុងក្រោយ VAR បែរជាក្តីស្រមៃរបស់ក្រុមមកគ្នាមាសថាទន្ទឹម Hotspur ក្នុងការកក់កៅអីទៅវគ្គ16ក្រុមពីរង្វាន់ Champions League ត្រូវបានរើសលាយដោយសារតែ VAR បានសម្រេចដកយកគ្រាប់បាល់របស់ Harry Kane ដែលសុតនៅចុងម៉ោងវិញជាការពិតណាស់ Spur បានបើកទ្វារកីឡាឋានរបស់ខ្លួនទទួលស្វាគមន៍ក្រុមភ្ញៀវ Sporting Lisbon ក្នុងជំនួប UCL Pool D កាលពីយប់មិញនេះហើយការប្រកួតនេះពិតជាស្វិតស្វាញមែនទែនដោយក្រុមជើងខ្លាំងមកប្រទេសហ្គាល់បានធ្វើការនាំមុខនៅនាទីទី22ដោយកីឡាករ Marcus Edwards គណៈការប្រកួតអនឡាញនៅនាទីទី80ទៅក្រុមម្ចាស់ផ្ទះតាមស្មារវិញបានតរយៈខ្សែបម្រើ Rodrigo Bentancur ចំណាំឯងនៅមកក្នុងនាទីបន្ថែម95ខ្សែបយុទ្ធ Harry Kane បានបង្កភាពភ្ញាក់ផ្អើលឲ្យអ្នកគ្រប់គ្រងក្រុមម្ចាស់ផ្ទះស្រីហូសបាជាថ្មីម្ដងទៀតដែលការសិតបញ្ចូលទីមួយគ្រាប់ប៉ុន្តែស្នាមញញឹមរបស់អ្នកគ្រប់គ្រង Spurs ក៏ត្រូវបានបាត់ទៅវិញដោយសារអ្នកកណ្ដាល Video VAR សម្រេចដកយកគ្រាប់បាល់នោះបន្ទាប់ពីពិនិត្យឃើញថាជាបាល់ Offside រំពេចនោះក៏មានការតវ៉ាខ្លាំងខ្លាណាស់ដែរពីខាងក្រុម Spurs រហូតឈានដល់អ្នកកណ្ដាលសម្រេចផ្ដល់ការក្រហ
ហមបណ្ដេញក្រុមវឹកលោកអ៊ីនទ្រីញ៉ូកុនតេចេញពីទីលានទៅផងហើយសម្រាប់អត្តផលស្មារតីដែរបានធ្វើឲ្យស្ពឺបន្តឈរកំពូលតារាងមាន8ពិន្ទុតាមពីក្រោយដោយក្រុមលេខ2 Sporting និងលេខ3 Eintracht Frankfurt ដែលមាន7ពិន្ទុគណៈក្រុមលេខ4 Marseille ក៏មិនមានកម្រិតពិន្ទុឆ្ងាយពីក្រុមលើលើប៉ុន្មានដែរដោយពួកគេមាន6ពិន្ទុដូច្នេះសម្រាប់ពូឌីនេះដែរតើតើការប្រកួតក្រោយទើបអាចសម្រេចច្បាស់ថាអ្នកណាអាចឡើងទៅចូលបន្តឬត្រូវធ្លាក់ចេញពី Champions League លើហើយក្លឹបមួយនេះបានបង្ហោះសារថាបើពួកគេទិញយករ៉ូដូមានតែដាក់ឲ្យគាត់លេងនៅជម្រើសទី8ក្នុងក្រុមទេក្លឹប Red Bull Salzburg របស់ប្រទេសអូទ្រីសបានបង្ហោះសារ troll ទៅកាន់ Cristiano Ronaldo លើបណ្ដាញសង្គម Twitter បន្ទាប់ពីអ្នកគាំទ្ររបស់ខ្លួនបានស្នើសុំចង់ឲ្យក្លឹបទិញយកខ្សែបញ្ញត្តិរបស់ក្លឹប Manchester United រូបនេះជាការពិតណាស់កាលពីដើមរដូវកាលកន្លងទៅ Ronaldo ធ្លាប់បានសុំក្លឹបដើម្បីចាក់ចេញម្ដងរួចមកហើយដោយសារតែគាត់មិនពេញចិត្តនឹងស្ថានភាពរបស់ក្រុមនៅពេលនោះប៉ុន្តែចុងក្រោយក៏បន្តស្នាក់នៅជាមួយ Manchester United ជាធម្មតាវិញរដ្ឋតែក្រុមធំធំជាច្រើនដែលគាត់ចង់ទៅចូលរួមដូចជា Real Madrid, Bayern Munich, PSG និង Atletico Madrid បានបដិសេធយ៉ាងណាមិញនាពេលថ្មីនេះបានលេចឮថាខ្សែប្រយុទ្ធម្ចាស់ពានបឡុនដ័រ5សម័យចង់ចាក់ចេញពីទឹកដី Old Trafford ម្ដងទៀតនៅខែមករាខាងមុខហើយជាមួយគ្នានេះដែរអ្នកគាំទ្ររបស់ OB Salzburg បានស្នើសុំក្លឹបរបស់ខ្លួនដើម្បីទិញយក CO7 ប៉ុន្តែក្លឹបបានឆ្លើយមកវិញក្នុងន័យលេងសើចនិងបដិសេធថាគណៈកម្មការជាខ្សែប្រយុទ្ធដែលលេងនៅជម្រើសទី8របស់ពួកយើងស្ងាត់ស្ងាត់បើយើងដាក់គោដៅចំបានតារាឆ្នាំពី Man City ម្នាក់នេះក្លឹបបាយឺមុននិចកំពុងចាប់អារម្មណ៍ចង់ទិញយកខ្សែបម្រើ Ilkay Gundogan ពីក្លឹប Manchester City នេះបញ្ជាក់តាមរបាយការណ៍ពី90 Minutes Gundogan គឺជាតារាឆ្នើមម្នាក់ក្នុងក្រុមរបស់លោក Pep Guardiola បន្ទាប់ពីផ្ទេរពី Borussia Dortmund មកកាន់ទឹកដី Etihad កាលពីឆ្នាំ2016ដែលនៅរដូវកាលនេះគេបានបង្ហាញខ្លួន15ប្រកួតសុទ្ធបញ្ចូលទី2គ្រាប់និងបញ្ជូនបាល់បាន1គ្រាប់ចំណាំមិញកុងត្រារបស់កីឡាករវ័យ32ឆ្នាំរូបនេះនឹងអសុពលភាពជាមួយ Man City នៅរដូវក្តៅឆ្នាំក្រោយនេះហើយដែលភាគីលោក Pep ចង់បន្តកុងត្រាថ្មីដល់គេតែបើយើងមិននិចសម្លឹងឱកាសនោះចូលមកបញ្ចុះបញ្ចូលយុវប្រធានក្រុម Manchester City រុកនេះទៅចូលរួមក្រុមហើយ Gundogan នឹងសម្រេចចិត្តពីអនាគតរបស់គេបន្ទាប់ពីចប់ព្រឹត្តិការណ៍បាល់ទៅពិភពលោកឆ្នាំ2022ក្រុមវឹករបស់ដុតក្លឹបរ៉ូណាល់ដូធ្លាប់បានបង្ហាប់ច្បាស់ច្បាស់ថាក្លឹបមានក្តីស្រមៃចង់ចុះកងត្រាយកគេសាជាថ្មីក្រុមវឹកក្លឹប Sporting Lisbon គឺលោក Ruben Amorim បានបង្ហាប់ពីក្តីស្រមៃចង់ឃើញខ្សែប្រយុទ្ធ Cristiano Ronaldo វិលត្រឡប់មកលេងនៅក្លឹបនេះម្ដងទៀតស្ថានភាពរបស់រ៉ូណាល់ដូជាមួយ Manchester United ហាក់មានរឿងលកកលនឹងគ្នាបន្ទាប់ពីម្ចាស់ពានបឡុនដ័រ5សម័យរួចនេះត្រូវហាមឃាត់មិនឲ្យចូលលេងក្នុងការប្រកួតជាមួយ Chelsea គណៈដែលលោក Eric Ten Hag បានស្រាយបំភ្លឺថា Ronaldo បានបដិសេធមិនបដូរចូលក្នុងការប្រកួតទៅនឹង Spurs ហើយក៏បានដាច់ចេញពីទីលានទាំងការប្រកួតមិនទាន់ចប់ទៀតផងក្នុងនោះដែរក៏មានចចាមអារាមដែលថាបេសិកក្រហមក្រុមនឹងដោះលែងឲ្យស្កេឡាកូជាប៉ុតកាលរុកនេះចាក់ចេញនៅខែមករាខាងមុខផងដែរចំណាំមិញឥឡូវនេះស្រាប់តែក្រុមវឹក Club Sporting Lisbon បាននិយាយថាគេជាកីឡាកររបស់ Manchester United គ្រប់គ្នានៅ Sporting សុទ្ធតែមានក្តីសុបិននៃការត្រឡប់មកវិញរបស់ Cristiano ប៉ុន្តែពួកយើងមិនមានប្រាក់សម្រាប់បង់ថ្លៃឈ្នួលដល់គេនោះទេគូបញ្ជាក់ផងដែរថា Cristiano Ronaldo ធ្លាប់លេងនៅ Sporting Lisbon កាលពីឆ្នាំ1997រហូតដល់ឆ្នាំ2002មុននឹងផ្ទេរទៅកាន់ Manchester United នៅឆ្នាំ2003តែម្ដង
មិនគួរជឿតម្លៃខ្លួនឡើង100លានតែនោះនេះសុទ្ធបាល់ងងីអញ្ចឹងអត់ចោលខ្សែបញ្ជាក្លឹបហងក្រហមលីវើពូលកីឡាករ David Nunes បានខកខានឱកាសទាត់បញ្ចូលទីដងងីស្រុបបំផុតក្នុងការប្រកួតទៅនឹងអាសាក់កាលពីយប់មិញជាការប៉ុណ្ណាកាលពីយប់មិញនេះនៃការប្រកួតក្របខ័ណ្ឌ UEFA Champions League គីលីវើពូលទទួលបានជ័យជំនះលើអាសាក់ក្នុងលទ្ធផល 3-0 ខណៈ Nunes Mohamed Salah និង Harvey Elliott ជាអ្នករកគ្រាប់បាល់បានម្នាក់មួយគ្រាប់យ៉ាងណាក្តីបើយើងក្រឡេកមកមើលឱកាសរបស់ Nunesនៅក្នុងនាទីទី43គឺបច្ចុប្បន្នស្រួលខ្លាំងមែនទែនប៉ុន្តែរូបគេបាយចិត្តសុទ្ធបកបង្គោលទីទៅវិញអញនោះក្រុមវឹកក្រុមជម្រើសជាតិប្រេស៊ីលនឹងបន្តហៅកីឡាកររូបនេះចូលលេងប្រតិការបាល់ទៅពិភពលោកនៅឡើយលោកទីតេជាក្រុមវឹករបស់ក្រុមជម្រើសជាតិសាំបាប្រេស៊ីលត្រូវសារព័ត៌មាន Sport រីកាថានឹងបន្តហៅខ្សែបម្រើហ្វីលីប៉េកូទីញ៉ូទៅរួមក្រុមនៅប្រតិការបាល់ទៅពិភពលោកនោះឡើយកូទីញ៉ូបានផ្ទេរពីបាសេឡូណាមកកាន់អាស្តន់វីឡានៅរដូវក្តៅនេះប៉ុន្តែកីឡាកររូបនេះលេងមិនបានល្អដោយការពីចំណងគេនៅលីវើពូលនោះឡើយដែលមូលហេតុមកពីគេធ្លាប់រងរបួសញឹកញាប់ពេកឥឡូវនេះលោកទីតេនឹងផ្តល់ឱកាសឲ្យកីឡាកររូបនេះបានចូលលេងនៅបាតុពិភពលោកទេហើយនឹងដាក់ឈ្មោះ Roberto Firmino ឬ Ribeiro ជំនួសវិញគូបញ្ជាក់ផងដែរថា Philippe Coutinho បានចូលលេងឲ្យក្រុម Zamba Brazil នៅឆ្នាំនេះនាខែមិថុនាកន្លងទៅប៉ុន្តែសមត្ថភាពរបស់គេមិនអាចធ្វើឲ្យលោកទីទេមានជំនឿជាក់នោះឡើយគ្រូមិចសិចក៏ហៅ Raul Jimenez ដែលរបួសតែមិនហៅ Chicharito ជំនួសទេ Xavier Chicharito Hernandez នឹងបន្តលេងនៅ World Cup ក្នុងប្រទេសកាតាទេបន្ទាប់ពីគាត់ត្រូវបានដកចេញពីបញ្ជីឈ្មោះកីឡាករបឋមរបស់មិចសិចកាលពីថ្ងៃពុធដោយក្រុមវឹក Gerardo Martino បានជ្រើសរើសកីឡាករ Raul Jimenez និង Jesus Corona ដែលសុទ្ធតែជាកីឡាកររងរបួសលោក Martino បានអាងថាគាត់នឹងរងចាំការវិលត្រឡប់ពីរបួសរបស់ Jimenez និង Corona ដែលអ្នកទាំងពីរគឺជាផ្នែកមួយនៃបញ្ជីឈ្មោះកីឡាករបឋមចំនួន31នាក់សម្រាប់ត្រៀមការប្រកួត World Cup នៅខែក្រោយអ្វីបើបច្ចុប្បន្នកីឡាករសំខាន់ទាំងពីរនាក់របស់គាត់កំពុងរងរបួសគាត់ដោយក៏ Martino បានសម្រេចចិត្តដក Hernandez ដែលជាអតីតខ្សែបញ្ជា Manchester United ដែលបច្ចុប្បន្នលេងឲ្យ Los Angeles Galaxy ក្រុមវឹកសញ្ជាតិអាសង់ទីនបានបញ្ជាក់ពីការសម្រេចចិត្តនោះនៅមុនការប្រកួតមិត្តភាពកាលពីខែកញ្ញាថាយើងនឹងប្រើប្រាស់ខ្សែបញ្ជាផ្សេងទៀត Hernandez បានបង្ហាញខ្លួននៅ World Cup ចំនួន3ដងផ្សេងៗគ្នានិងជាអ្នកសម្បញ្ចោទីច្រើនជាងគេរបស់មិចសិចក្នុងប្រវត្តិសាស្ត្រដែលរកបាន52គ្រាប់ខ្សែបញ្ជាវ័យ34ឆ្នាំរុកនេះមិនបានបង្ហាញខ្លួនឲ្យមិចសិចចាប់តាំងពីការប្រកួតមិត្តភាពក្នុងឆ្នាំ2019ជុំតារបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយការវត្តមានរបស់ Hernandez គឺដោយសារតែបញ្ហាវិន័យសូមជម្រាបថា Jimenez មានរបួសក្រលៀនដែលមិនអាចឲ្យគេបង្ហាញខ្លួនសម្រាប់ Wolverhampton ក្នុងការប្រកួតក្របខ័ណ្ឌ Premier League បានឡើយកីឡាកររូបនេះមិនបានចូលលេងតាំងពីខែសីហាមកម្ល៉េះហើយបានបង្ហាញខ្លួនតែក្នុងការប្រកួតលីគចំនួន3លើកបន្តក្នុងរដូវកាលនេះជាមួយគ្នានេះកីឡាករកូរ៉ូណាបានរបួសនៅកជើងខាងឆ្វេងរបស់គាត់កាលពីខែសីហាអំឡុងពេលវឹកហាត់ជាមួយក្លឹបអេស្ប៉ាញ Sevilla សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា